ធ្លាប់ចាញ់សេកកម្រួលតែមួយរយៈមកក្រោយមកគឺគេអត់ដែលចាញ់ទេចាញ់ឈ្នះមួយមើលសុខតែគេសងសឹកបានសម្រេចអញ្ចឹងយើងចាំទស្សនាឌីណាផូនៅគូអន្តរជាតិក្រោយជាមួយឡុងស្នាងយើងមកមើលឆាងសឹកហើយនឹងអ្វីសុភ័ក្រវិញម្ដងឆាងសឹកនេះដូចជាធ្លាប់វាយជាមួយនឹងកឹមវាសនាផងបាទជាមួយកឹមវាសនាបាទជាមួយរឿងសារ៉ាត់ឥឡូវថ្ងៃនេះមកប៉ះជាមួយនឹងមិត្តរួមក្លឹបជាមួយនឹងកឹមវាសនាជាមួយនឹងរឿងសារ៉ាត់ទៀតគឺប៉ះជាមួយនឹងវ័យសុភ័ក្រតែវ័យសុភ័ក្រឬគីឡូតូចជាងរឿងសារ៉ាត់ហើយនឹងកឹមវាសនាទេតែសមត្ថភាពក៏មិនលើសវ័យសុភ័ក្រប្រមាណដែរបាទរឿងសារ៉ាត់ហើយនឹងកឹមវាសនារឿងសារ៉ាត់មួយរយៈនេះក៏មិនសូវជោគជ័យធ្វើវ័យសុភ័ក្របាទវ័យសុភ័ក្រវិលមកពីតាការថែទាំសុខភាពល្អឡើងវិញវ័យសុភ័ក្រនេះចាប់អារម្មណ៍គាត់តាំងពីនៅគីឡូវាយជាមួយនឹងខ្មែរបាទគឺសមត្ថភាពគាត់ល្អណាស់តាំងគីឡូ60អ្នកឈ្នះនឹងទទួលបានប្រាក់បាទ1 លានរៀលបន្ថែមពីតតជើងឆ្វេងមួយរបស់វ័យសុភ័ក្រឆាងសឹកមើលទៅដើរចូលឆាងសឹកមើលទៅជារឿងខ្ពស់ជាងតែឆ្អឹងធំជាងវ័យសុភ័ក្របាទក៏ថៃពីច្រើនគេធ្វើគីឡូបានណាបាទក៏មួយគឺអាចប្រកួតបាន3ប្រភេទទម្ងន់ឬក៏2ប្រភេទទម្ងន់អីសម្រាប់កីឡាករកម្ពុជារបស់យើងភាគច្រើនគោលតែ1ប្រភេទទម្ងន់ទេឬក៏2ប្រភេទទម្ងន់ទេទឹកមួយទាត់ជើងក្រោមមួយរបស់សុភ័ក្រខាងសឹកក៏មិនទាន់ចេញទឹកមួយស្ទងច្រើនបាទភាគច្រើនចាប់ពីទឹក3ទៅបានចាប់ដើមវាយទាត់មួយទៀតដែររបស់វ័យសុភ័ក្រឆាងសឹកនៅតែមិនទាន់ចេញទាត់សងមិនដែររបស់ឆាងសឹកអធៈមួយទៀតទាត់ស្ដាំសងតែទាំងពីរដូចជាគេថាចង់ដូរជើងជាមួយគ្នាមិនទាន់ដូរកែងមិនទាន់ដូរកំណាប់ដៃអីទេនៅលេងជើងសិនថាជើងគេហៅថាវាយប្រយោលថាវាយឆ្ងាយបាទទាត់ល្មមអីអាចងើបវិញបានតែបដូរកែងអីគឺភាគច្រើនបានយូរទេតែមានអ្នកស្លាប់ហើយដល់ម៉ោងលោកកញ្ញាកណ្ដាលប្រមានហើយថាវាយបាទស្ទង់ដូចយូរដល់ហើយស្ទង់ចង់ស្ទង់ពេកហើយតែឥឡូវថាមិនស្ទង់ក្បាច់ប្រមាណទេដោយសារតែស្គាល់កីឡាករថៃដូចជាកីឡាករខ្មែរស្គាល់គ្នាច្រើនអ្វីដែលស្ទង់នោះគឺថារក្សាកម្លាំងហើយក៏អាចស្ទង់តិចតួចដែរអញ្ចឹងបានជក់ចិត្តព្រោះថាស្ទង់ទៀតកម្មការដែរបាទស្ទង់តែមកទឹកអីដឹងហើយដូរជើងគ្នាច្រើនស្មើអ្នកទាំងពីរទាត់មួយទៀតហើយឆ្វេងស្ដាំអាយ៉ាបែរទៅខាងក្រោយវ័យសុភ័ក្រដូចជារឿងខ្សោយកម្លាំងបន្តិចតែភាគច្រើនតែខានយូរអញ្ចឹងគឺខ្សោយហើយតែវ័យសុភ័ក្រមានក្បាច់មួយថាកែងវត្តគេស្តៀងនឹងឡាវចន្ទ្រាស្តៀងនឹងឡាវចត្រាតែវ័យសុភ័ក្រយកវត្តបានម្ដងទេទាត់ឆ្វេងមួយរបស់សុភ័ក្រដើរចុះមកទៀតកែងមួយទៀតអូយនេះទៀតកឹមវាសនារឿងសារ៉ាត់ធ្លាប់ប្រាប់ហើយថាលបងឆាងសឹកហ្នឹងភ័ក្រឯងទាត់ជើងឲ្យវាយកែងទៅបានហើយតែក៏មិនបដ ாய் ឲ្យតបដាស់ដែរបាទស្ទុះចូលមកតិចធាក់ឆ្វេងមួយរបស់វ័យសុភ័ក្រក្បាច់ធាក់ហ្នឹងយេនឌីណាបាទធ្វើបានល្អណាស់និយាយច្រើនធាក់ជាភៀងហ្នឹងធីមនីម៉ាក៏សាធាក់ចឹងដែរ
ចូលមកតិចសើយមួយវិញតែយ៉ាងណាថយឆ្វេងស្ដាំទាត់ឆ្វេងមួយទៀតអូយមកក្បាច់នេះអែមមកគាត់តែម្ដងតែទាត់មិនកាប់ជើងស្ដាំមកកាប់បាក់ឆ្វេងនេះវិញអត់ទាត់ឆ្វេងរបស់ឆាងសឹកទាត់ឆ្វេងពីជើងនេះរបស់សុភ័ក្រប្រហែលជាគាត់ដឹងថាជើងស្ដាំរបស់ឆាងសឹកហ្នឹងបាទទាត់ធ្ងន់អញ្ចឹងគាត់ព្យាយាមទាត់ជើងស្ដាំហ្នឹងដើម្បីឲ្យរឹងដើម្បីឲ្យឈឺដើម្បីកម្រើបាននេះទាត់មួយទៀតហើយដល់តែផ្លាប់តែម្ដងទាត់ស្ដាំមកនេះគេថាទាត់កន្លែងណាដែលក្បាច់ល្អរបស់ដៃគូគេថាចាំមកគេស្ទង់មើលទាត់ស្ដាំមកមែននេះចាប់ដើមចេញជើងស្ដាំមករឿងស្រាលហើយទាត់ឆ្វេងម្ដងជើងស្ដាំត្រូវប្រមាណជើងមកអញ្ចឹងទាត់ស្ដាំបានទៀតថាទាត់ជើងឆ្វេងពីសុភ័ក្រទៅលើជើងស្ដាំរបស់ឆាងសឹកទាត់ឆ្វេងមួយទៀតដល់ដល់ទាត់ឆ្វេងខាងលើវិញម្ដងដកឃ្លៀទៅក៏ចូលមកថែមទាត់ឆ្វេងពីជើងទៀតរបស់សុភ័ក្រទាត់ឆ្វេងសងណាអញ្ចឹងជើងស្ដាំមកបានមកជើងរបស់ឆាងសឹកទាត់បោះទៀតចាប់ជើងបានពីវេសុភ័ក្រចាប់ជើងបានទាត់ស្ដាំអូយលាក់បានហើយខសញ្ញាមកកត់បាទគឺរង្វាន់ក៏ច្រើនដែរបាទគឺចោលសម្គាល់បាទមាន10លានរៀល60រង្វាន់ម៉ូតូ Honda Trip 60គ្រឿងនិង iPhone ទីច្រើនរង្វាន់ផងដែរឥឡូវយើងមកទស្សនាទឹកទី3ជឿថារត់តែមកស្ទង់ដូរកែគ្នាចាប់តាមដូរកែគ្នាកែឆ្វេងរបស់វេសុភ័ក្រកែស្ដាំផងកែឆ្វេងផងអូយកែស្ដាំទៀតអាយ៉ាមកឆាងទឹកស្ងោតហើយទឹក3នេះចូលមកកែមែនយូរណាស់អត់ឃើញវាយកែអញ្ចឹងវេសុភ័ក្រថាទុកកម្លាំងវាយកែទឹក3វាយកែទៅទឹក1មកទឹកកែមិនសន្លប់អាចទាំងអស់ទឹក1ទឹក2ដូរជើងគ្នាច្រើនទឹក3នេះអត់ទេចេញកែទាត់ចាប់ជើងបានគាត់អាស្ដាំទៅអត់ទេទឹកចាក់ជើងក្រោមយកតែម្ដងបោះឆ្វេងតិចកែស្ដាំរបស់សុភ័ក្រឆ្វេងមួយទៀតទាត់ឆ្វេងទាត់ស្ដាំចាប់ជើងបានទាត់ស្ដាំចាប់ដើមរឿងស្រាលហើយសម្រាប់ឆាងសឹកដូរកែចូលអោបបោះជង្គង់របស់ឆាងសឹកជង្គង់សរបស់សុភ័ក្រថែមួយទៀតលោកយ៉ាងរ៉ាញេទៅមកឆ្វេងរបស់សុភ័ក្រទាត់ឆ្វេងថែមមួយទៀតឲ្យចូលចាប់និយាយជង្គង់ឆ្វេងរបស់ឆាងសឹកជង្គង់សរបស់សុភ័ក្រជង្គង់ឆ្វេងទៀតដល់ឆាងសឹកជង្គង់ឆ្វេងឆាងសឹកជង្គង់ស្ដាំសងចាប់ផ្ទាស់ជង្គង់ចូលទៅទៀតឆាងសឹកព្យាយាមចូលអោបវិញសុភ័ក្រអត់ចង់អោបទេតាត់បានពីជើងរបស់ឆាងសឹកកែមួយរបស់សុភ័ក្រកែឆ្វេងកែស្ដាំកែឆ្វេងកែស្ដាំអូយបាទមួយកែឡងគឺបាទមិនគឺរិចគឺក្បាលរបស់ឆាងសឹកអត់អីទេអត់តាន់បែកទេចូលទៅទៀតអត់បែកទេតែចំចំណុចបែកហើយតែក៏អាចស្លាប់ដែរអត់ចាប់កែមួយទៀតហើយអត់ចូលវាយជង្គង់ពីឆាងសឹកអូយដូចបែកហើយអត់ទេចូលទៅទៀតអូយអាចចូលចឹកនឹងអាចទៅស្លាប់ក៏មកតែថយទាត់លំរត់តែអ្នកចូលចឹងចាញ់គ្នាឲ្យមកល្អមើលអត់មានលំយកតែលុយទេមកទៅពីស្រុកថៃមក
ទាត់ឆ្វេងរបស់ឆាងសឹកកែងស្ដាំមួយប្រឆាត់កែងមួយមកស្រួយមែនទែនទាត់ឆ្វេងទៀតរបស់ឆាងសឹកទាត់ស្ដាំសងទាត់ឆ្វេងចំណោឆ្វេងសុភ័ក្រដូចជារឿងសៅស្រួលទេចង់អស់ហើយបងយ៉ាប់ព្យាយាមទាត់ជើងស្ដាំរបស់ឆាងសឹកតែក៏ពិបាកទាត់ដែរបើដាក់សារ៉េអត់សូវត្រូវតែឡង់មកគាត់ជើងស្ដាំអត់ធាក់ឆ្វេងមួយរបស់ឆាងសឹកបាទធ្វើឲ្យវែងសុភ័ក្រផុតចំហចូលទៀតបោះជង្គង់ឆ្វេងទាត់ជង្គង់ទាញកែងបោះកែងហើយគាត់ចាក់កំផុតឲ្យផ្លោះតែម្ដងអូយបាទឆាងសឹកដៃបាក់បែទៅចំហៀងចឹងជង្គង់មិនកាត់និយាយកំផុតតែម្ដងគាត់បានមួយជើងវាយបាក់ម្ដាយសងចាប់ជើងជាប់ពេលស្ដាំរបស់ឆាងសឹកពេលចាប់ដើមថយកម្លាំងហើយថយកម្លាំងកម្លាំងហ្នឹងដែរបើតាក្បាច់យើងដឹងតែមានដែរបើតាហាត់អីគឺដឹងតែមានតែកែអីវាបោះសុភ័ក្រគង់សងទាញមកទៀតយ៉ាប់ទុកតិចសិនរបស់សុភ័ក្រចាឆាងសឹកនៅតែដើរចូលទាត់ឆ្វេងដល់ឆាងសឹកទាត់ឆ្វេងសងជើងទាត់ឆ្វេងថែមមួយទៀតបាក់នឹងតឡោការពារសារ៉េទីសិនសារ៉េចូលទៀតអូយបាទទាត់ទៅកលអល់ដួលឆ្វេងរបស់សុភ័ក្ររបស់សុភ័ក្រទៀតស្ដាំមកដល់ធាក់ទុកទាត់ឆ្វេងស្រាលខាងសឹកព្យាយាមដើរចូលទាត់ស្ដាំទាញតាមទៅកែឆ្វេងអូយបាក់ពេញផុតគង់បានមួយទៀតយ៉ាងไรទេប្រហែលជាកំពាក់របស់គាត់នឹងបែរជាមិនស្រួលទេមើលទៅគាត់សុកចិត្តឈប់ប្រកួតតែម្ដងបាទមើលទៅពោះរបស់គាត់គឺគាត់ទ្រាំដែរបាទបើមិនសិនជាវ័យសុភ័ក្រខ្ញុំគិតថាបើសុខភាពគាត់ល្អបាទឆាងសឹកនេះអាចនឹងពិបាកជាមួយនឹងវ័យសុភ័ក្រតែគាត់ប្រាំងណាស់ដែរតែគាត់មិនទាន់ស្រួលបួលបាទគាត់សុខភាពស្រួលហើយតែបើខាត់ទៅវាមិនទាន់បានដល់ដូចដើមហ្នឹងគាត់ក៏មិនសុខចិត្តឲ្យស្លាប់ដែរអញ្ចឹងក៏សុំបបការប្រកួតត្រឹមទឹកទី5បាទគឺចាប់ទឹក4ចូលទឹក5នោះគឺស្មើនឹងទឹក5ហើយបាទរួមសោកស្ដាយសម្រាប់កីឡាករគុណខ្មែររបស់យើងផងដែរនេះគឺជានិយាយទៅគាត់ខានយូរបើខានយូរដល់ពេលគាត់មកវិញគឺវាបាក់បន្តិចដោយសារបច្ចេកទេសល្អគ្រប់ស្នៀតប៉ុន្តែអ្វីដែលសំខាន់គឺកម្លាំងមហាមិនដូចមុនបាទប្រិយមិត្តទីមេត្រីបាទតាមរយៈការបោះបង់ចោលការប្រកួតនៅដើមទឹកទី5ជ័យជំនះបានទៅលើកីឡាករគុណថៃឆាងសឹកគៀតធួ